គាត់ឈឺអេបងកុំភ្លេចណាអាទិត្យនេះទៅជួបប៉ាម៉ាអូនណាទុកចិត្តចុះកណ្ដោបងទិញហើយលោកតកាចាងលុយរៀបចំឲ្យនៅអូមកហើយបងហាងលុយតែប៉ុណ្្នឹងសោះពជាពេលដល់តែកន្លះខែសុខសប្បាយបងហាងអេមិនបានអីនៅហ្នឹងអូបងហាងញុំកំដរមិនស្អីបងខ្ញុំញ៉ាំមីហ្នឹងណាអូលុយបងចាញ់ឲ្យហើយបងទៅសិនហើយអរគុណបងអរគុណបងគាត់ជាពីណាគេអឺគាត់ជាអ្នកចងការអូបងប្រុសទេទទួលមិនបានទេខ្ញុំមិនមែនជាបងឯងទេមិញពួកយើងទាំងពីរធ្វើលេងស្គាល់គ្នាហើយឈះស្រឡះនឹងគ្នាហើយត្រូវអត់អត់ទេអាចតែនឹងពួកយើងទៅជួបប៉ាម៉ាក់ឈូឈូហើយក្រោយទៅដល់ពេលនឹងមានរឿងមិនល្អកើតឡើងត្រូវហើយលោកនិស្សិតលោកតែងតែខ្ពស់ឯងចិត្តរៀបការហើយយើងជាបងប្រុសឯងនេះមិនចាំបាច់ដឹងលឺទេត្រូវអត់អត់ទេបងឯងអត់មានការងារច្បាស់លាស់នឹងខ្លាចអ្នកចាស់នាងដឹងមិនយល់ព្រមអញ្ចឹងប្រាក់ទំនាក់ទំនងទៅនោះឯងនឹងលែងខ្លាចទេក្រឡប្រាក់ទឹកទៅខ្ញុំគិតថាខ្ញុំនឹងបកស្រាយគ្រប់យ៉ាងខាត់ឈឺឈឺខ្ញុំមករៀបចំបាញ់តែនៅមួយឈឺឈឺចងចងបងមានរឿងមួយចង់និយាយជាមួយឯងតាំងពីប៉ាម៉ាក់ចែកឋានទៅគឺនៅសល់តែបងប្អូនយើងពីរនាក់ទេហើយបងក៏មិនសូវជួយទិញសូត្រអីដែរអញ្ចឹងបងមានតែជួយរកលុយហើយត្រូវខំប្រឹងរៀនស្ដាប់បានអត់មកញ៉ាំមិនច្រើនណាសំដល់ហើយសំជានិស្សិតណាបងប្រុសអែលនេះប្រហែលជាថ្លៃណាស់យកដូរគេវិញទៅឯងនិយាយស្អីនឹងអត់អីទេបងមានលុយអេបងមកហើយអត់ទឹកគ្រួយអត់ទឹកគ្រួយញុំមិនសងបងអត់ទឹកគ្រួយខ្ញុំមើលផ្ទះឯងទិញរបស់ល្អបន្តិចទេបងខ្ញុំទៅចូលសកលជាឡៃខ្ញុំក៏ទិញរបស់បន្តិចទៅដូចវានឹងណាបងយកនីកាន2ថ្ងៃសិនទៅអូខេតែសិនណាចាំរំខានបងហើយអរគុណបងបងប្រុសនីរការដៃរបស់បងអេបងឲ្យគាត់ខ្ចី2ថ្ងៃតោះបងនាំទៅញ៉ាំសុខ人生难得起起落落宝宝还是要坚强的生活哭过笑过至少你还有我朋友的情谊呀比天还高比地还辽阔那些岁月我们一定会记得过去请宝宝的宝宝បងថ្លៃបងថ្ងៃនេះបងអ្នកធ្វើម្ហូបតើពួកឯងចង់ញ៉ាំអីបងធ្វើឲ្យពួកឯង